ក្រុមអ្នកសង្កេតការណ៍របស់មណ្ឌលយុវជនកម្ពុជាអះអាងថាខ្លួនបានរកឃើញការបាត់បង់គម្រោងព្រៃឈើស្ទើរជិត លោកហេងកំហុងប្រធានកម្មវិធីផ្នែកស្រាវជ្រាវនិងតស៊ូមតិនៃបណ្ដាញយុវជនកម្ពុជាប្រាប់ VOA នៅថ្ងៃពុធនេះថាព្រៃសហគមន៍ភ្នំសេះក្នុងទំហំជាង 1300ហិកតាបានរងការបំផ្លាញដោយជនចំណាកស្រុកដែលបានចូលមកទិញដីធ្វើចំការឬចូលមកទន្ទ្រានកាន់កាប់ដីដែលខុសច្បាប់លោកបន្ថែមថាបើមានវិធានការទាន់ពេលគម្របព្រៃឈើជាង 1300ហិកតាទៀតអាចរក្សាទុកបានប្រមាណជាង 1400ហិកតាទៀតនឹងគឺយើងអាចឆ្លងស្រងបានបើសិនជាមានចំណាត់ការទាន់ពេលវេលាតំបន់ព្រៃសហគមន៍ភ្នំសេះជាទីតាំងដែលជនជាតិដើមភាគតិចពូណងបានពឹងពាក់អាស្រ័យលើអនុផលព្រៃឈើដូចជាដើមជ័រច្បាស់ហើយជាទីតាំងជំនឿរបស់ប្រជាពលរដ្ឋជនជាតិដើមភាគតិចផងដែរស្រុកសម្បូរមានតំបន់ព្រៃការពារសហគមន៍មូលដ្ឋាននិងសហគមន៍ជាតិចំនួន 7ក្នុងនោះក៏មានតំបន់ព្រៃសហគមន៍ភ្នំសេះដែលបានឃើញការបា
តែថាអាជ្ញាធរខេត្តតែងតែមានវិធានការប្រចាំប្រឆាំងនឹងអ្នកចូលទៅកាន់កាប់ដីនិងទន្ទ្រានព្រៃសហគមន៍ដោយខុសច្បាប់ឆ្លើយតបទៅនឹងការអះអាងរបស់តំណាងសហគមន៍ដែលថាអាជ្ញាធរមូលដ្ឋានដូចជាមិនសូវអើពើនឹងការទប់ស្កាត់ការបំផ្លាញធនធានព្រៃឈើនៅតំបន់ព្រៃសហគមន៍ភ្នំសេះនោះលោកអភិបាលរងខេត្តលើកឡើងថាខាងសហគមន៍ទៅវិញទេដែលមិនផ្ដល់កិច្ចសហការជាមួយអាជ្ញាធរគាត់អ្នកចាប់បានគាត់ត្រូវតែរាយការណ៍ជូនមកខាងសមាគមពាក់ព័ន្ធឲ្យបានដឹងហើយអង្គជួយសហការគាត់ក៏អត់មានត្រូវនៅលក្ខណៈវិធីខ្លួនគាត់ទេបាទអាជ្ញាធរបានខិតខំមួយថ្ងៃថ្ងៃទៅថ្ងៃរាល់ថ្ងៃនេះគឺយើងដាក់វិធានការទប់ស្កាត់របាយការណ៍របស់មន្ត្រីយុវជនកម្ពុជាធ្វើឡើងតាមការចុះទៅពិនិត្យទីតាំងជាក់ស្ដែងការសម្ភាសជាមួយពលរដ្ឋកំណត់ទីតាំងភូមិសាស្ត្រដោយប្រើប្រព័ន្ធកំណត់ទីតាំងសកល GPS ដើម្បីផ្ទៀងផ្ទាត់និងសន្និមត់ទំហំព្រៃឈើដែលបានបាត់បង់ការចុះទៅអង្កេតនិងស្រាវជ្រាវក៏ដូចជាពិនិត្យទិន្នន័យផ្សេងៗធ្វើឡើងពីចន្លោះថ្ងៃទី30ខែតុលាឆ្នាំ2020រហូតដល់ថ្ងៃទី30ខែមីនាឆ្នាំ2021រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA